Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Rabbishrahli sadri wa yassirli amri wahlul 'uqdatam min lisani yafqahu qawli. Assalamu alaikum warahmatullahi wabarakatuh. Syukur telah menakun jumpa Allah cik mecah salawat dan salam le Nabi Yer Muhammad sallallahu alaihi wasallam. Cintai ni yang wanta mirin apa yang ta tetit ke yang ta kamin iman cimui neng bandar rasul ruka bandar Nabi. Hai yang ta cimnoj kata pekat dan yang terbompin jumpa Nabi Yer Muhammad sallallahu alaihi wasallam. Yang ta cimnoj di perambai salamanya. គឺកតបកិច្ចរបស់យើងត្រូវបំពេញចំពោះនប៊ីនោះគឺស្រឡាញ់សហាបាត់លើកតម្កើងសហាបាត់ឲ្យតម្លៃកិត្តិយសដល់សហាបាត់ហើយហាមដាច់ខាតបណៃថាហារ៉ាមយើងធ្វើអ្វីមួយឬក៏យើងនិយាយអ្វីមួយប៉ះពាល់ដល់កិត្តិយសដល់កេរ្តិ៍ឈ្មោះរបស់សហាបាត់ប៉ះពាល់កិត្តិយសនិងកេរ្តិ៍ឈ្មោះរបស់សហាបាត់ បានមានដូច្នោះទេយើងនឹងខ្លាយទៅជាអ្នកដែលគ្មានជំនឿជាមួយនឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានន័យថាប្រសិនបើយើងមិនជឿទុកចិត្តមិនប្រកិត្តិយសដល់សហាបាត់ទេបានន័យថាយើងមិនជឿទុកចិត្តមិនប្រកិត្តិយសដល់នប៊ីដូចគ្នាដែរជឿនៅពេលដែលយើងមិនប្រកិត្តិយសមិនជឿទុកចិត្តចំពោះនប៊ីសួរថាតើយើងមានន័យអ្វីដែលកាន់សាសនាអ៊ីស្លាមអត់មានន័យអីទេ បន្តមកទៀតយើងបានលើកយកផុសតាំងនៅក្នុងអាយ៉ាតកូរ៉ានមួយចំនួនការពីម្សិលមិញចិត្តថ្ងៃនេះយើងនឹងបន្តលើកយកដាលីលឬក៏ផុសតាំងមកបញ្ជាក់បន្ថែមទៀតគឺដាលីលនៅក្នុងសុណាហ៍គឺដាលីលនៅក្នុងសុណាហ៍គឺហាឌីសមួយដែលរាយការណ៍ដោយអ៊ីម៉ាមមូស្លីមនៅក្នុងសៀវភៅកំណត់ត្រាហាឌីសរបស់គាត់ដែលរាយការណ៍មកអំពីហ្សេតប៊ីនអារកំបានបញ្ជាក់ថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានឈរថ្លែងខុត
بنا صحابات تنقاطها أما بعد ألا أيها الناس فإنما أنا بشر يوشك أن يأتي رسول ربي فأجيب وأنا تارك فيكم ثقلين أولهما كتاب فيه الهدى والنور فخذوا بكتاب الله واستمسكوا به بنا إتها بطم مدير أو من اللوك تنقاطها ពិតប្រកបណាស់ខ្ញុំគឺជាមនុស្សលោកដែរបាទគាត់ក៏ជាមនុស្សដែរគាត់ក៏ជាមនុស្សដូចយើងដែរខ្ញុំចិត្តដល់ពេលអ្នកនាំសាររបស់ម្ចាស់មករកខ្ញុំហើយបាទគាត់ចិត្តឆ្លើយតបជាមួយនឹងអ្នកនាំសាររបស់អល់ឡោះហើយគាត់ឆ្លើយតបយ៉ាងម៉េចបាទគេចិត្តដល់អាយុជីវិតឯគាត់ត្រូវត្រឡប់ទៅរកអល់ឡោះជាម្ចាស់វិញហើយគាត់ត្រូវវ៉ាហ្វាត់ត្រឡប់ទៅរកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយខ្ញុំ នឹងឆ្លើយតបគាត់បើឆ្លើយតបពីពួកមឡាយកាត់មឡាយកាត់ដែលមកដកយកយាវ៉ាគាត់នឹងព្រមឯងនិយាយឆ្លើយតបព្រោះគ្មាននរណាម្នាក់ដែលអាចប្រឆាំងបានទេរឿងអាយុជីវិតដល់ពេលហើយសូម្បីតែមួយវិនាទីគឺមិនអាចពន្យាពេលដាច់ការមិនមុនក៏មិនក្រោយដែរមិនមុនក៏មិនក្រោយដែរដូច្នេះខ្ញុំបានបន្សល់ទុកឲ្យពួកអ្នកទាំងអស់គ្នាពីរប្រការទី1គឺគម្ពីរ ដែលយើងហៅថាគម្ពីរអល់កុរអានដែលក្នុងនោះគឺជាមគ្គុទ្ទេសនិងគឺមានពន្លឺបើនេះជាហ៊ីដាយានិងនូរដូច្នេះចូលពួកអ្នកទទួលយកគម្ពីររបស់អល់ឡោះនិងត្រូវកាន់ឲ្យវាប្រកាន់ឲ្យជាប់ហើយត្រូវប្រកាន់ជាប់តាមគម្ពីរអល់កុរអានក្នុងនោះនប៊ីសុលសានបានជំរុញឲ្យអនុវត្តតាមនិងស្រឡាញ់ចំពោះគម្ពីររបស់អល់ឡោះគឺគម្ពីរកុរអានបន្ទាប់មកលោកក៏បានបន្តថា wa ahla bayti udhakkirukumullahu fi ahli bayti ហើយគាត់រំលឹករហូតដល់ទៅ3ដងគាត់រំលឹករហូតដល់ទៅ3ដងបានន័យថាមិញគាត់រំលឹកឲ្យគាត់ថាបន្សល់ទុកពីរប្រការគាត់រំលឹកឲ្យយើងប្រកាន់ខ្ជាប់តាមគម្ពីរអល់កុរអានព្រោះគាត់បន្សល់ទុកនៅគម្ពីរអល់កុរអាន
តោះមកទៀតហើយខ្ញុំហើយនឹងក្រុមគ្រួសាររបស់ខ្ញុំហើយក្រុមគ្រួសាររបស់ណាប៊ីសល្លាឡោះអាឡៃវ៉ាសាឡាំអ្នកដែលជាប់សាច់ញាតិជាមួយគាត់បណ្ដាសហបាតរបស់ពួកគាត់ខ្ញុំរំលឹកពួកអ្នកឲ្យខ្លាចចំពោះអល់ឡោះក្នុងការបំពេញតួនាទីចំពោះក្រុមគ្រួសាររបស់ខ្ញុំជាងគាត់រំលឹកអញ្ចឹងរហូតដល់ទៅ3ដងបានទេថាគាត់រំលឹកហើយរំលឹកទៀតរហូតដល់ទៅ3ដងឲ្យយើងបំពេញតួនាទីឲ្យបានល្អចំពោះបណ្ដាក្រុមគ្រួសាររបស់គាត់ដែលមានក្រុមប្រពន្ធរបស់គាត់ដែលមានអ្នកដែលជាប់សាច់ញាតិរបស់គាត់ជីដូនមួយរបស់គាត់ប៉ុន្តែក្នុងលក្ខខណ្ឌអ្នកដែលមានអ៊ីម៉ានលក្ខខណ្ឌអ្នកដែលមានអ៊ីម៉ានប្រសិនបើមិនមែនជាអ្នកដែលមានអ៊ីម៉ានទេអត់ចាត់ទុកថាជាអាហ៊ុលបេតទេអត់ទុកថាជាក្រុមគ្រួសាររបស់នប៊ីសល្លល្លាហ៍សាឡាមទេក្នុងហាឌីសនេះនប៊ីសល្លល្លាហ៍អាឡៃហ៊ីវ៉ាសាឡាមបានប្រើឲ្យធ្វើល្អចំពោះក្រុមគ្រួសាររបស់លោកឃើញហាឌីសមិនណាហើយឲ្យទទួលស្គាល់នៅអ្វីដែលជាសិទ្ធិនិងឋានៈរបស់ពួកគាត់គាត់មានសិទ្ធិទទួលបានអ្វីខ្លះហើយមានឋានៈសាររបស់គាត់មិនខ្លះយើងត្រូវបំពេញតាមនឹងយើងត្រូវបំពេញតាមលក្ខខណ្ឌនឹងដោយសារភាពចិត្តស្និទ្ធនិងកិត្តិយសរបស់ពួកគាត់បានន័យថាមូលហេតុនេះដែលយើងត្រូវលើកដំកើងត្រូវស្រឡាញ់ពួកគាត់ដោយសារតែគាត់មានភាពចិត្តស្និទ្ធជាមួយនឹងនប៊ីសល្លល្លាហ៍អាឡៃហ៊ីវ៉ាសាឡាំហើយនឹងគាត់មានកិត្តិយសខ្ពង់ខ្ពស់សេចក្តីថ្លៃថ្នូរដោយយើងរំលឹកអំពីហាឌីសថ្ងៃមុនហើយសួរថាតើមានអ្វីដែលថ្លៃថ្នូរមានកិត្តិយសជាងបាននៅជាមួយនប៊ីសល្លល្លាហ៍អាឡៃហ៊ីវ៉ាសាឡាំដែលតម្លៃនេះមិនអាចកាត់ថ្លៃបានទេទ្រព្យសម្បត្តិទាំងអស់ទិញមិនបានទេចាំបាននៅថ្ងៃមួយនៅពេលដែលនប៊ីប្រមូលទ្រព្យបានច្រើនប្រមូលទ្រព្យជ័យជប៉ុនណាចែកគេទាំងអស់រាប់រយក្បាលសត្វអូតសត្វអ៊ុនតាសត្វប៉ពេសត្វអីហ្នឹងអ្នកនេះមកគាត់ឲ្យនេះនោះមកគាត់ឲ្យនេះនេះមកគាត់ឲ្យនេះនោះមកគាត់ឲ្យអល់មូហាជីរូននិងពួកអាន់សរនៅជុំវិញគាត់ហ្នឹងក៏មានឲ្យអីសោះឃើញទេរហូតដល់គាត់មិនហៅថារៀងអន់ចិត្តរៀងថាអត់មាត់អីទេគាត់តែរៀងនប៊ីមើលទៅដូចរៀងថាលក្ខណៈមើលទៅរៀងដូចរៀងឲ្យតែគេអត់ឲ្យគ្នាឯងឃើញទេឲ្យតែគេអត់ឲ្យគ្នាឯងអញ្ចឹងនប៊ីក៏ថាតើពួកអ្នកឯងទាំងអស់គ្នាមិនពេញចិត្តទេឬដែលគេទាំងអស់គ្នានេះត្រឡប់ទៅផ្ទះវិញនឹងបានត្រឹមតែគោប្រពេអ៊ុនតាបានតែសត្វទៅទេប៉ុន្តែពួកអ្នកឯងទាំងអស់គ្នានេះមកជិរិនអានសតត្រឡប់ទៅផ្ទះវិញត្រឡប់ទៅភូមិស្រុកវិញនឹងស្អីគឺរ៉ាស៊ូលុលឡោះទៅជាមួយរ៉ាស៊ូលុលឡោះតែជាមួយគឺគ្មានកិត្តិយសអ្វីដែលល្អជាងបានធ្វើជាមិត្តភក្តិនៅជាមួយនឹងរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនោះទេហើយណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានប្រាំផ្ញើផងដែរឲ្យធ្វើល្អចំពោះបណ្ដាសហាបាត់របស់គាត់ធ្វើល្អចំពោះសហាបាត់ហើយក្នុងការតែធ្វើល្អនេះគឺយើងនិយាយអាចថាយើងផ្ដល់កិត្តិយសឲ្យគាត់យើងផ្ដល់តម្លៃឲ្យពួកគាត់យើងលើកតម្កើងពួកគាត់នឹងហាមឃាត់ដាច់ខាតបណ្ដាហារ៉ាំអំពីការជេរការនិយាយប្រមាថមាក់ងាយទៅចំពោះបណ្ដាសាវ៉ាឬក៏និយាយអាក្រក់អំពីពួកគាត់និយាយអាក្រក់អំពីពួកគាត់ឬក៏ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសគេឈ្មោះរបស់ពួកគាត់នឹងហារ៉ាំហាមដាច់ខាតហារ៉ាំឃើញទេអាចនាំឲ្យចេញទៅក្រៅអ៊ីស្លាមក៏អាចថាបានអាចចេញក្រៅអ៊ីស្លាមក៏អាចថាបានផតាងនៃបញ្ហានេះគឺហាឌីសដែលបានបានហាឌីសមួយទៀតដាលីលមួយទៀតរាយការណ៍មកអំពីអាប៊ូសាអ៊ីដអាល់ខុដរីរ៉ាឌីយ៉ាឡោះអានហ៊ូក៏បានបញ្ជាក់ថានប៊ីសល្លល្លាហ៍អាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាឡាតាសុបូអស្ហាប៊ីហ្វឡៅអានណាហាដគុំអានហ្វកមីស្លាអ៊ូហ៊ុដឌាហាបានما بلغ مد احدهم ولا نصيفه ជារិវាយ៉ាត់ប៊ូខារីនិងមូស្លីមបានន័យថាចូលពួកអ្នកកំជេរប្រមាថសហបត្តិរបស់ខ្ញុំគាត់ហាមហារ៉ាំជេរពិតប្រកបណាស់ប្រសិនបើនោណាម្នាក់ក្នុងចំណោមពួកអ្នកធ្វើការបរិច្ចាគបែរធ្វើសតកោនៅទ្រព្យសម្បត្តិនេះមាសស្មើនឹងភ្នំអូហុតធ្វើប៉ះឡើណាសតកោមាសកម្រិតដែលគាត់ក៏ធ្វើហ្នឹងមាសស្មើនឹងភ្នំមហុតភ្នំមហុតធំហ្នឹងភ្នំមហុតធំ
ก็มันสมาหนึ่งมวยขบังหรือก็แปะกระดาษบันอัดสมาหนึ่งมันเต็มมันตัวในการบริจาคระบอปุ่กเกมแน่มันแน่ได้ก็ยังยังเทวปะแล้วนะสมาปันพนมหดก็อัดตอนสมาหนึ่งอาเอาไว้ได้ปุ่กก้อนเมียนเลยตอนสมาตอนสมาเอาไว้ได้ปุ่กก้อนเทวสมัยเดิมมวยขบังหรือก็แปะกระดาษแปะกระดาษตุกไรเนี่ยอัดดาวแต่อัดสมาปันนั่งเตะการสละลังจมพัวบนนาสหบัตรบานาบีสละลองไอสลัมนั่งจมพัวกรมกุศลนั่งประพุนรบกอดอย่างอ๋อกูจะกรึดาวสำคัญบ่มพอดสำหรับอาลีสุนนะบันในท่าการได้สละลังสหบัตรสละลังอาลีเบตสละลังเลือกดมกลางดาวบนดาเพริเยรบานาบีแต่ยังเลือกดมกลางท่าจิมีดาในมนุษย์เนมีอิมันแต่งอ๋อนั้นគឺជាគ្រឹះសំខាន់នៃគោលជំនឿរបស់យើងគឺជាគ្រឹះសំខាន់នៃគោលជំនឿរបស់យើងក្នុងនាមជាអាលីសុនណាក្នុងនាមជាអាលីសុនណាបានន័យថាប្រសិនបើយើងធ្វើខុសគោលការណ៍មួយនេះមិនមែនជាអាលីសុនណាទេមិនមែនជាអាលីសុនណាទេតែបានន័យឲ្យតែបានឯកភាពគ្នាជាងអ៊ូឡាម៉ាទាំងឯកភាពគ្នាគ្មាននរណាម្នាក់ដែលមានការខ្វាយបងគ្នាថាអនុញ្ញាតឲ្យមើលងាយឬក៏ជេរប្រមាថដល់សាហបាត់ឬក៏ធ្វើអ្វីមួយឲ្យប៉ះពាល់ដល់សាហបាត់អត់មានអ្នកណាម្នាក់ហ៊ាននិយាយយ៉ាងដូច្នោះទេការស្រឡាញ់ផ្ទុយទៅវិញពួកគេបានចាត់ទុកថាបានថាអាលីសុណាហ្នឹងបានចាត់ទុកថាការធ្វើឲ្យប៉ះពាល់កិត្តិយសរបស់ពួកគាត់របស់បណ្ដាសាហបាត់ហ្នឹងគឺជាសញ្ញានៃការវង្វេងចេញពីមាគីដែលត្រឹមត្រូវសញ្ញានៃបញ្ជាក់ថាបកគោម្នាក់នឹងវង្វេងបកគោម្នាក់នឹងមិនមែនជាអាលីសុណាវ៉ាល់ជាម៉ាអាបកគោម្នាក់នឹងគឺស្ថិតនៅក្នុងក្រុមដែលកំពុងតែដើរនៅលើផ្លូវនាំទៅរកនរកានោះគឺអីគេនិយាយអ្វីមួយធ្វើអ្វីមួយប៉ះពាល់ដល់កិត្តិយសរបស់សាបាត់ឬក៏ជេរប្រមាថសាបាត់ជេរប្រមាថសាបាត់Imam Abu Zur'ah Ar-Razi គាត់គឺជាឧលាម៉ាដែលល្បីមួយរូបឧលម៉ាហាឌីសគាត់បាននិយាយថានៅពេលណាអ្នកបានឃើញបកគលម្នាក់បានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសហបត្តិណាម្នាក់ក្នុងចំណោមសហបត្តិរបស់នប៊ីសុលឡាហ៍សាឡាមទាំងអស់ចូលអ្នកដឹងថាបកគលនោះគឺជាអ្នកប្រឆាំងនឹងសាសនាគេ Imam Abu Zur'ah គាត់ថាអ្នកណាក៏ដោយប្រសិនបើអ្នកឯងឃើញថាគាត់នឹងនិយាយឬក៏ធ្វើអ្វីមួយប៉ះពាល់ដល់កិត្តិយសរបស់សាបាត់អ្នកឯងត្រូវចាត់ទុកថាបុគ្គលនឹងគឺជាអ្នកប្រឆាំងនឹងសាសនាអ្នកណាអ្នកប្រឆាំងសាសនាកាហ្វីយេអ្នកដែលប្រឆាំងនឹងសាសនាអ៊ីម៉ាំអាហ្មាត់ដែលជាមេម៉ាហ្សាបមួយគាត់បាននិយាយថារ៉ាហ៊ីម៉ាហ៊ូឡោះនៅពេលអ្នកបានឃើញបកគលណាម្នាក់រំលឹកអំពីសាហាបាត់នប៊ីសុលឡាហ៍សាឡាមក្នុងផ្លូវមិនល្អក៏រំលឹកក្នុងផ្លូវមិនល្អចូលអ្នកសង្ស័យចោះចំពោះភាពជាអ្នកអ៊ីស្លាមរបស់គាត់បានន័យថាគាត់អ៊ីស្លាមឬមិនហ្នឹងស្ថិតក្នុងភាពសង្ស័យបានន័យអាចមិនអ៊ីស្លាមទេយល់ទេអញ្ចឹងអ៊ីម៉ាំអាហ្មាត់ថាប្រសិនបើយើងឮយើងឃើញណាម្នាក់រំលឹកអំពីសាហបាត់ក្នុងផ្លូវមិនល្អយើងត្រូវដាក់ការសង្ស័យថាគាត់នឹងអ៊ីស្លាមឬមិនមែនព្រោះអាចខ្លាចទៅជាអ្នកមិនមែនអ៊ីស្លាមព្រោះបើអ្នកអ៊ីស្លាមអត់ធ្វើអញ្ចឹងអត់និយាយអញ្ចឹងយល់ទេយ៉ាត្រង់ចំណុចនេះអ្វីដែលបានរៀបរាប់ខាងលើគឺជាការលើកឡើងដោយសង្ខេបអំពីសិទ្ធិរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានន័យថាអ្វីដែលជាកាតព្វកិច្ចរបស់យើងត្រូវបំពេញចំពោះនប៊ីហើយជាសិទ្ធិរបស់គាត់ដែលត្រូវទទួលបានគឺមាន8ចំណុចដូចដែលយើងបានរៀបរាប់ខាងលើដូចដែលយើងបានរៀបរាប់ខាងលើចឹងអ្វីដែលបានរៀបរាប់ខាងលើនោះគឺជាការលើកឡើងដោយសង្ខេបអំពីសិទ្ធិរបស់នប៊ីសល្លឡោះដែលត្រូវទទួលបាននិងដែលច្បាប់បានដាក់ជាកាតព្វកិច្ចមកលើអ៊ុម្មាត់របស់លោកអញ្ចឹងអ្វីដែលយើងបានរៀបរាប់8ចំណុចមួយហ្នឹងគឺជាកាតព្វកិច្ចដែលយើងត្រូវតែបំពេញដល់ខាតកាតព្វកិច្ចត្រូវតែបំពេញដល់ខាតអញ្ចឹងយើងសូមទូអានពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសូមពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចង្អុលបង្ហាញផ្លូវដល់យើងទាំងអស់គ្នានិងបងប្អូនរបស់យើងទៅរកការបំពេញ
នៅកតបកិច្ចទាំងអស់នេះឲ្យបានល្អចំសុំទូអង្គព្រះឡោះសម្បត្តិថាឡាឲ្យយើងទាំងអស់គ្នាខ្លាយទៅជាអ្នកដែលបំពេញតួនាទីបំពេញកតបកិច្ចនេះឲ្យបានល្អត្រឹមត្រូវនឹងបានគ្រប់គ្រាន់ទាំងអស់គ្នាយើងជួយដល់ចំណុចមួយទៀតចំណុចគោលតេតតងនឹងការបញ្ជាក់ថាការឃើញរូបនបីសុលឡាហ៍សាឡាមនៅក្នុងយូសុបនៅក្នុងការយូសុបិនគឺជាកាពិត គឺជាកាពិតហើយឃើញយ៉ាងម៉េចអីអមិញនេះយើងនឹងដឹងទាំងអស់គ្នាបានន័យថាពីព្រោះមានមនុស្សជាច្រើនគាត់បានអះអាងថាគាត់បានឃើញនបីនៅក្នុងយូសុបអញ្ចឹងតើរឿងនឹងពិតឬក៏មិនពិតហើយបើពិតតើតើលក្ខខណ្ឌបែបណាហើយយ៉ាងដូចម្តេចខ្លះយ៉ាងដូចម្តេចខ្លះជាយើងតាមដានទាំងអស់គ្នា នៅក្នុងសុនណាស់របស់នប៊ីសុលឡាហ៍សាឡាមមានផុសតាងបញ្ជាក់ថាការឃើញនប៊ីសុលឡាហ៍សាឡាមនៅក្នុងសុបិនគឺជាការពិតបើមានដាលីលបញ្ជាក់ថាការដែលឃើញនប៊ីនៅក្នុងសុបិនគឺជាការពិតហើយអ្នកដែលឃើញនប៊ីសុលឡាហ៍សាឡាមនៅក្នុងសុបិននោះគឺពិតជាបានឃើញរូបលោកពិតប្រកបមែនគេអត់ហៅទេអាចឃើញមែនពិតប្រកបមែនឃើញទេពីព្រោះសៃតានមិនអាច តំណែងខ្លួនធ្វើជារូបនបីទេសៃតានអត់អាចតំណែងខ្លួនធ្វើជារូបនបីប៉ុន្តែសំណួរយើងចោតសួរនៅត្រង់ថាតើរូបដែលយើងឃើញហ្នឹងនបីមែនឬមិនមែនជួនកាលមិនមែនជារូបនបីទេព្រោះសៃតានវាអាចតំណែងខ្លួនជារូបនបីបានទេជួនកាលមិនមែនជារូបនបីទេប៉ុន្តែវាប្រាប់យើងថាវានឹងជារូបនបីអាហ្នឹងដែលយើងត្រូវប្រយ័ត្នយល់ទេអាចបែងចែកបានទេចំណុចទី2ហ្នឹងប្រសិនមកជារូបនបីមែន ការយសពនឹងគឺជាការពិតគឺជារឿងពិតពីព្រោះសៃតានមិនអាចតំណែងខ្លួនមកឲ្យយើងឃើញក្នុងយសពជារូបនាវីបានទេប៉ុន្តែជួនកាលរូបនឹងមិនមែនរូបនាវីទេប៉ុន្តែសៃតានវាបន្លំវាប្រាប់យើងថានឹងហើយជានាវីឃើញអាហ្នឹងដែលយើងត្រូវប្រុងប្រយ័ត្នយល់ច្បាស់ហើយបែងចែករវាងពីរហ្នឹងឯងយ៉ាជួនកាលគេមកប្រាប់ថាអូអញដេញយសពឃើញនាវីប៉ុន្តែសៃតានអញ្ចឹងជឿថាចុះថា នប៊ីថាអត់មានអ្នកណាតំណែងខ្លួនជារូបគាត់បានទេព្រោះសៃតានវាអាចតំណែងជាអ្វីបានហ្នឹងប៉ុន្តែអត់អាចតំណែងខ្លួនធ្វើជារូបនប៊ីឲ្យគេដេញយសពឃើញបានទេឃើញទេប៉ុន្តែបញ្ហានៅត្រង់ថាតើរូបដែលគាត់ឃើញនៅក្នុងយសពនេះជារូបនប៊ីពិតប្រកបមែនអត់ឃើញទេបើជារូបនប៊ីពិតប្រកបមែននឹងគឺពិតអត់ព្រោះសៃតានអត់អាចតំណែងខ្លួនបានប៉ុន្តែដែលចំណុចសំខាន់ក្រែងលោមិនមែនជានប៊ីហើយ ក៏ណែវាប្រាប់ថានឹងហើយណាប៊ីដែលនាំឲ្យយើងសង្ស័យនឹងនាំឲ្យយើងវង្វេងយើងច្បាស់ហើយចំណុចទី1នោះមានក្នុងហាឌីសមួយយើងលើកយកដាលីលដូចមាននៅក្នុងហាឌីសមួយដែលនាំមកអំពីអាប៊ូហ៊ូរ៉ៃរ៉ាឌីយ៉ាឡោះអានហូបាននិយាយថានប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាមិនរ៉ានីហ្វីលម៉ានាមីហ្វកតរ៉ានីហ្វអិនណាស់ឆៃតានាឡាយាតមាស់សាលូប៊ីរីវ៉ាយ៉ាត់អ៊ីម៉ាំម៉ូស្លីមនេះវ
ปิดจีบานเคยขยำเหม็นปีพรุ่งชัยตอนมันอากระลาคลุ้นเจรุปขยำบานเลยชัยตอนอาเฮนกระลาคลุ้นเจรุปนบีบานจะหาดิสัยในขนมสกเรียกการหาดิสมุติได้ปานน้อมมอกได้อิมามบุคฮารีนุมุสลิมอัมพีอับบูฮุรอยรอรอดิยัลลอฮุอันฮุอัมพีนบีสัลลัลลอฮุอะลัยฮิสซาลัมปานมีประสาทะมันรออานีฟิลมานามฟาซายารอนีฟิลยักษ์ซะวะลายะตะมัสซะลุชัยฏอนุบีบุคฮารีนุมุสลิมมีในทางเนี่ยนะบานเคยขย่มในขนมสุบันเกนึงบานเคยขย่มขนมเป๊ะยะดังครูไหนให้ชัยตอนหนึ่งมันอากระลาคล้วนจิรุปขย่มบานตีให้ชัยตอนนั้นอากระลาคล้วนจิรุปกอดบานเนี่ยปัญหาโดยยังจีมันจึงท้าสำคัญตารูปได้ยังเคยนั้นจิรุปนบีปิดหรือมันปิดจุงการมันเม้นแต่วิปลาทานดังให้จีนบีเนี่ยวิปอากระลำอ่านไปซ้ายใส่เยอะอัศกรนบีท่าจะยังไม่พองเห็นไหมตอนแต่เอาไว้แต่ยังเคยนึกโดดเอาไว้แต่ยังมาเรียนมาท้าโอนอ่ะบีมีแหละคณะแบบนั้นแบบนั้นอันนั้นตัวยังอาจจะมาประกรณ์เคยเปะซาวซอไปไอซอเอาเคยไอซอให้ทานนั่งให้นบีอัดเลยเห็นไหมอัดเลยอิมามบุคฮารีบานนอมสักใดเดียกาฮัดดิส
បាននិយាយថាអ៊ីបនូស៊ីរីនបាននិយាយថាគឺក្នុងករណីគេបានឃើញរូបគាត់ក្នុងរូបភាពពិតរបស់គាត់ហើយឧលាម៉ាអ៊ីម៉ាំប៊ូខារីក៏បញ្ជាក់ហាឌីសនឹងបញ្ជាក់ច្បាស់ថាឧលាម៉ាតាវស៊ីថាដែលថាជារូបពិតបានឃើញគាត់ពិតហើយអ្នកដែលបានឃើញគាត់នឹងបានឃើញគាត់ថ្មីមែនទេបាននេះបានឃើញនៅនឹងបានជួបគាត់មែនគឺនៅជុំនៅថ្ងៃកិយាមាតបានបានចូលឋានសួគ៌ជាមួយនឹងនប៊ីសុលឡាហ៍ប៉ុន្តែ គឺក្នុងករណីថានោះជារូបភាពពិតរបស់គាត់មិនជារូបភាពពិតរបស់គាត់មិនជួការមិនមែនហើយចេះថានឹងហើយជារូបនប៊ីយល់ទេញ៉ាសេចក្តីនៃការមួយទៀតអំពីយ៉ាប៊ីរ៊ីនអាប់ឌុលឡោះរ៉ាឌីយ៉ាឡោះអានហ៊ូបានបញ្ជាក់ថានប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមិនរ៉ានីហ្វីលម៉ានាមហ្វកតរ៉ានីហ្វអិនហ៊ូឡាយ៉ាំបាហ្គីលិសសៃតានអៃយ៉ាតាស្យាប់បាហ៊ាប៊ីរវ៉ាយ៉ាត់អ៊ីម៉ាំមូស
mình cua lại xem rạp xe tón ai phơ rụp đôi khi nhầm xe tón ai phơ ở đôi nà bì bàn cả lại khôn chơi rụp nà bì bàn đi đôi chứ này hadith tiền ọ khăn lớp bình chạy thá ca khơi nà bì sallallahu alayhi wa sallam nơi khăn ông ca vô sóc cứ chỉ cả bịch hai số bánh rồi bỏ kế cứ chia số bánh bịch mà này số bánh là vô sóc nó cứ chia ca vô sóc bịch bì bố xe tón mình ai phơ chơi rụp hiệp đôi rụp hiệp bịch rồi bỏ nà bì sallallahu alayhi wa sallam bàn đi ọt ai bàn đi có bàn tài trâu bà gọt cho bác thà rụp hiệp đà kê bàn khơi nút cứ chỉ rụp bích rồi bỏ nà bì sallallahu alayhi wa sallam khơi nhé khơi lẹ khăn đấy tại dân trâu bà gọt tha rụp hiệp đà khơi nhưng cứ chỉ rụp hiệp nà bì bích đôi tư nâng à vây đà miên bình chết lẹ khăn nã rồi bỏ gọt cho bác lọt đà kê tờ tù sổ chân đôi à vây đà miên đà lên bình chết cho bác ám phí xì phát rồi bỏ rồi còn lẹ khăn nã rồi bỏ lẹ khăn nã rồi bỏ nà bì sallallahu alayhi wa sallam pun nek khla kron lu khoy lu tha o nabi mien sok veng yu sop khoy sok veng o mơ pi krau ta khoy sok veng tha nang hay nabi ngay ne che ta pi tha tai che ta pi tha tai chung ot te ko pon tae tru prakat tha rup phiep dae ke khoy nu kue che rup phiep pat robas nabi sallallahu alaihi wasallam dau te nang avai dae mien banchea lakkhana robas kot chbas loh dae chbap tu skol dae ke tu skol ban nei tha mien dalil bình chạy cho bà, miên giải lý bình chạy cho bà. Ba mình được cho nó thì ca khơi khi nông sổ bẩn lúc mình mến chỉ ca bật nó thì bà này bởi ạc miên lẹ khả nãy cho bà lo thế mình mến chỉ ca bật thì mình mến chỉ ca bật thì hết được chứ này tớp imam ibn Sirin bàn này dưới bình chạy thảm bà à mấy nhá cứ khi nông ca này cái bàn khơi rụp gọt bật khi nông rụp phía bật rồi bọc gọt chế bàn chế ô lò má gọt bình chạy thá tôi đã khơi rút bích rồi bỏ gọt anh nâng bán chế ca dự sắp đại bích và mình chẳng thấy cứ chế cá khai khai xong đây ní bạn đọc xong móc ông phí xếp phơi cùng nạc tra hạt đích rồi bỏ imam Bukhari cái nhà à bạch à xong đây mấy nhắn xong đây để bạn có tra bình chế chứ bạn được không xếp phơi cùng nạc tra hạt đích rồi bỏ imam Bukhari đối miên bình chế khai lời rùi imam Bukhari bàn nôm xong đây ní bàn tốt bị gọt bàn nôm xong đây để ca hạt đích khai lời ní cứ trong này bỏ sai phần vô khâm sai này hadith mà đây à xong đây mình nhắn cứ bỏ sai hadith cứ bỏ sai hadith xong mạnh mình thôi ta mùi tiền chứ các bệnh chế bệnh thái trong quanh hà ní cứ hadith đại ban rì ca đòi imam al-hakim mong ông bi azim bin kulayb azim bin kulayb cốt ban này dễ thà ở bốc rô bọc nhầm ban này dễ prap khiom thà khiom ban này dễ cho căn ibn Abbas thà khiom ban khơi là bị sao lại dám được nông dò sọp ibn Abbas ban to thà cho ai bị chết bị lệ khi nào sao bắt được bọc cọt prap khiom bọc khiom ban ban to thà khiom bật đôi cọt từ nương Hassan bin Ali ibn Abbas ban chay thà in hô ca na yush bi hu hu quật hái cứ cọt sờ điện khỉ cọt sờ điện khỉ mấy cái hadith mùi ní cứ chỉ hadith đại đi ca đòi imam al-hakim ông pi Asim bin Kulayb Asim bin Kulayb nâng có tha ở bốc rồi bọc quạt bàn tay chúc Ibn Abbas bàn tay Ibn Abbas hết bàn tha nhóm vô sọp khơi Nabi sallallahu alaihi wa sallam
chắc em nói Abbas đang cất xua thằng mà vậy cất cất prap thà nè prap ông pi lẽ khả năng đang mở men rư mình bạn ấy ao nhẹ đã khơi nắng bạn chẹp prap mất thà lẽ khả năng đôi ọp chắc còn nó bàn gì thằng trong khơi nắng sờ điên tới nâng Hassan bin Ali sờ điên tới nâng chai rồi bao nhiêu ឪពុករបស់អាសិមបិនខ្លែននោះអត់ធ្លាប់ជួបនប៊ីទេមិនមែនជាសាហាបាទេជាងអត់ធ្លាប់ស្គាល់នប៊ីមុខមិនខ្មិចទេតែគាត់ដេកយល់សពឃើញហើយគាត់ទៅប្រាប់អ៊ីបណូអាប់បាសដែលជាទូតដែលជាអ៊ុលាម៉ាម្នាក់ជាងគាត់អ៊ីបណូអាប់បាសរ៉ាឌីយ៉ាឡោះអានហូម៉ាក៏សួរមិនអាចឃើញយ៉ាងម៉េចបញ្ជាក់ប្រាប់លក្ខណៈតិចមើលជាងគាត់ក៏បាននិយាយប្រាប់លក្ខណៈទៅថាមានមុខមាត់រូបរាងនោះស្រដៀងនឹងហាសានបិនអាលីគាត់ធ្លាប់ឃើញហាសានបិនអាលីចឹងអ៊ីបណូអាប់បាសក៏បានឆ្លើយថាអិននោះកានីស៊ូប៊ូហ្នឹងហើយណាប៊ីស្តៀងគាត់ហ្នឹងមែនស្តៀងហ្នឹងហាសានហ្នឹងចឹងបានន័យថាគាត់ហ្នឹងបានឃើញណាប៊ីពិតប្រាកដមែនចឹងប្រសិនមកគាត់ហ្នឹងនិយាយប្រាប់មកខុសពីអ្វីដែលជាលក្ខណៈសម្ដេចបនណាប៊ីក៏ថាហ្នឹងមែនយល់ទេយល់យល់ច្បាស់ឥឡូវហ្នឹងយ៉ាមួយទៀតអ៊ីម៉ាមអ៊ីបណូហាជាររ៉ហីមហ៊ុឡោះដែលជាអ៊ុលាម៉ាម្នាក់គាត់បានបញ្ចេញយោបល់ថាបាននេះគាត់បញ្យល់ថាហាឌីសនេះបានមានបណ្ដាញនាំសេចក្តីរាយការណ៍ល្អបានន័យថាហាសេចក្តីរាយការណ៍ដែលនិយាយអំពីរឿងដែលនិយាយអំពីអ៊ីបណូអាប់បាសហ្មងហ្នឹងគឺជារឿងដែលពិតគឺជារឿងដែលពិតព្រោះអ៊ីបណូអាប់បាសអ៊ីម៉ាមអ៊ីបណូហាជាររ៉ាហីម៉ាហ៊ុឡោះគឺជាអ៊ុលាម៉ាហាឌីសដែលបញ្ជាក់ថាហាឌីសពិតឬមិនពិតនេះហ្នឹងពិតរឿងហ្នឹងពិតឬក៏មិនពិតនឹងផោះតាមមួយហើយផោះតាមមួយទៀតជាផោះតាមបន្ថែមមួយទៀតផោះតាមបន្ថែមមួយទៀតតាមពិតក្នុងនាមយើងជាអាលីសុណាវលជាម៉ាអះផោះតាមមួយគ្រប់គ្រាន់សម្រាប់យើងប្រសិនបើអត់មានផោះតាមផ្សេងមានអត់មានដែលផ្សេងមានដែលតែមួយក៏យើងជឿដែរអត់ចាំបាច់អីរាយរ៉ាប់អីច្រើនប៉ុន្តែគ្រាន់ថាដើម្បីបញ្ជាក់នៃបញ្ជាក់ឲ្យបញ្ជាក់ទៀតដើម្បីបញ្ជាក់នៃបញ្ជាក់ទៀតយើងតែងតែលើកយកដែល1 2 3 4 5ចឹងមកតាមអ្វីដែលយើងអាចធ្វើទៅបានជាជាតលេបន្ថែមមួយទៀតគឺសេចក្តីរាយការណ៍មួយអំពីអាយុបគាត់បាននិយាយថាលោកមូហាំម៉ាត់ប៊ិនស៊ីរីននៅពេលដែលមាននរណាម្នាក់ប្រាប់គាត់ថាគេបានឃើញនប៊ីសុលសាឡាំគាត់តែងតែនិយាយថាអញ្ចឹងនៅពេលដែលមានគេម្នាក់និយាយថាខ្ញុំយល់សពឃើញនប៊ីសុលសាឡាំគាត់និយាយថាចូលអ្នកប្រាប់អំពីលក្ខណៈរបស់គាត់មករៀបលក្ខណៈដែលគាត់ឃើញនឹងដូចដែលអ្នកបានឃើញលក្ខណៈដូចដែលអ្នកបានឃើញអញ្ចឹងអ្នកឯងឃើញយល់សពនឹងឃើញយ៉ាងម៉េចប្រាប់មើលចឹងអ៊ីម៉ាមអ៊ីបណូសេរីនក៏ស្ដាយតែនិយាយចឹងប្រសិនបើគេប្រាប់មកនៅលក្ខណៈណាមួយដែលគាត់មិនធ្លាប់ដឹងគាត់និយាយថាអ្នកឯងមិនបានឃើញនប៊ីសុលសាឡាំទេយល់លេសម្ដីហ្នឹងសម្ដីមិញណាបានន័យថានៅពេលដែលគេមកប្រាប់គាត់អូខ្ញុំយល់សពឃើញនប៊ីគាត់នឹងសួរថាឃើញយ៉ាងម៉េចបែប្រាប់ពីលក្ខណៈដែលអ្នកឯងឃើញមើលរូបរាងយ៉ាងម៉េចអញ្ចឹងប្រសិនមកគេប្រាប់មកហ្នឹងគាត់ធ្លាប់ដឹងបើដឹងតាំងពីលក្ខណៈរបស់នប៊ីណាគាត់ថានេះឯងជឿនេះឯងយល់សពឃើញមែនប៉ុន្តែបើសិនយើងប្រាប់មកគាត់អាចដឹងសោះពីលក្ខណៈហ្នឹងអាចធ្លាប់លឺសោះលក្ខណៈរបស់នប៊ីហ្នឹងគាត់ថានេះឯងមិនមែនឃើញនប៊ីពិតប្រាកដទេអាចបានឃើញនប៊ីពិតប្រាកដទេសេចក្តីរាយការណ៍នេះត្រូវបានត្រូវអ៊ីម៉ាមអ៊ីបណូហាជាររនាំមកបញ្ជាក់នៅក្នុងសៀវភៅរបស់គាត់ហ្វាតហុលបារីថាហើយគាត់បានវាតម្លៃថាសណាត់ត្រឹមត្រូវបានន័យថាគឺជារឿងដែលពិតប្រាកដគឺជារឿងពិតឯចំណាយប្រសាររបស់នាវីសុលសាឡាមដែលបានលើកឡើងខាងលើថាអ្នកណាហើយបានឃើញខ្ញុំនៅក្នុងសុបិនគេបានឃើញខ្ញុំនៅក្នុងពេលគាត់ភ្ញាក់ដឹងខ្លួនក្នុងការបញ្យល់ខ្លឹមសារនៃហាឌីសខាងលើនេះបណ្ដាអ៊ុលាម៉ាបានបញ្យល់ដោយបញ្ចេញទស្សនៈខុសៗគ្នាតែទស្សនៈដែល3ជាងគេនោះមាន3នៅវិកថាមិញថាអ្នកណាដែលបានឃើញគាត់នៅក្នុងយោសពនឹងបានឃើញគាត់នៅពេលដឹងខ្លួនបើនឹងបានឃើញគាត់ដល់ពេលដែលអត់យល់ពេលដឹងខ្លួនទៅភ្ញាក់ឡើងវិញអញ្ចឹងអ៊ុលាម៉ាមានការបកស្រាយនឹងខុសៗគ្នាឃើញឡើងវិញនឹងយ៉ាងម៉េចបកស្រាយខុសៗគ្នាប៉ុន្តែទស្សនៈដែល3ជាងគេនឹងមាន3ទស្សនៈដែល3ជាងគេមាន3ដែលអ៊ុលាម៉ាបកស្រាយអត្ថន័យហាឌីសនឹងឃើញយ៉ាងម៉េចទី1គឺ
ជាការប្រៀបធៀបនៅរូបដែលគេបានឃើញក្នុងសុបិននឹងអ្វីដែលគេបានឃើញផ្នែកស្រស់ដូចមានបញ្ជាក់ក្នុងសេចក្តីរាយការណ៍ហាឌីសមួយទៀតណមករ៉ៃម៉ាមូស្លីមអំពីអាប៊ូហ៊ូរ៉ៃរ៉ាបាននិយាយថាកាហ្វកានណាម៉ារ៉ានីហ្វិលយកដោះបាននិយាយថាឃើញពេលដឹងខ្លួននោះបាននិយាយថាអ្នកណាដែលបានឃើញនាប៊ីនៅក្នុងយូសុបប្រៀបដូចជាបានឃើញខ្ញុំនៅពេលដឹងខ្លួនអានេះការបកស្រាយទី 1 ការបកស្រាយទី 1អញ្ចឹងបកស្រាយអញ្ចឹងដោយយោងលើហាឌីសមួយទៀតដែលនប៊ីថាប្រៀបដូចជាបានឃើញខ្ញុំពេលភ្ញាក់ដឹងខ្លួនដូច្នោះដែរចេះដែលយោងលើសេចក្តីរាយការណ៍មួយផ្សេងទៀតទស្សនៈទី 2ទស្សនៈទី 2ថាហាឌីសនេះគឺសំដៅលើអ្នកដែលនៅចំនួនរបស់នប៊ីសុលឡាហ៍សាឡាមចំពោះអ្នកដែលមានជំនឿចំពោះគាត់តែមិនទាន់បានឃើញគាត់បានឃើញគាត់បានន័យថា គាត់និយាយនេះគឺគាត់និយាយនៅពេលដែលគាត់នៅរស់អញ្ចឹងគាត់និយាយនៅពេលដែលគាត់នៅរស់គាត់ថាអ្នកដែលនៅកំពុងតន់ជំនាន់គាត់ហ្នឹងប៉ុន្តែអត់តន់បានឃើញគាត់ទេហើយឃើញដូចជាសពឃើញនប៊ីគាត់ថាអ្នកដែលបានដូចជាសពឃើញនប៊ីប្រកាសជានឹងបានឃើញខ្ញុំបានថាបានន័យថានឹងបានមកជួបគាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនឹងទស្សនៈទី 2 ទស្សនៈទី 3ហាឌីសនេះគឺចង់បញ្ជាក់អំពីអ្វីដែលនឹងកាត់ឡើងនៅថ្ងៃកិយាម៉ាត់គឺអ្នកដែលបានឃើញនប៊ីសុលឡាហ៍សាឡាមនៅក្នុងកាយយូសុបនឹងទទួលបានសេចក្តីល្អប្រសើរជាងអ្នកដែលមិនបានឃើញគាត់នៅក្នុងសុបិននៅក្នុងកាយយូសុបបានន័យថានឹងបានឃើញនប៊ីនៅថ្ងៃកិយាម៉ាត់នឹងបានឃើញនប៊ីនៅថ្ងៃកិយាម៉ាត់ឬក៏បានល្អជាងអ្នកដែលអត់បានឃើញនប៊ីនៅក្នុងយូសុបនេះគឺជាទស្សនៈ នឹងការបកស្រាយហាឌីសដែលយើងបានលើកឡើងបានមិញឃើញទេបានប្រៀបដូចទី 1ប្រៀបដូចជាបានឃើញនប៊ីពេលដឹងខ្លួនថាពេលដែលអត់ដូចយូសុបទី 2នឹងបានឃើញគាត់មែនទែនសម្រាប់អ្នកដែលនៅចំនួនគាត់នៅមានជីវិតហើយនឹងទី 3គឺនៅថ្ងៃកិយាម៉ាត់ទី 3នៅថ្ងៃកិយាម៉ាត់បានមកអញ្ចឹងដល់ម៉ោងហើយយើងស្រាច់តែត្រឹមនេះសិនចុះ ចូលសាប់ដាក់ក្រោយយើងនឹងបន្តចំណុចរបស់យើងតទៅទៀតតេតតងនឹងសារចុងក្រោយរបស់នប៊ីសុលឡាហ៍សាឡាមបានន័យថាការដែលបញ្ជាក់ថានប៊ីគឺជានប៊ីចុងក្រោយហើយសាសនាអ៊ីស្លាមគឺជាសាសនាចុងក្រោយអ៊ុម្មាត់នប៊ីមូហាម៉ាត់សុលឡាហ៍គឺជាអ៊ុម្មាត់ចុងក្រោយគឺជាអ៊ុម្មាត់ចុងក្រោយអញ្ចឹងយើងនឹងបន្តតាមដានគ្នាតទៅទៀត Subhanakallahumma wa bihamdika ashhadu an la ilaha illa anta astaghfiruka wa atubu ilaik.